លោកគ្រូមានសម្ភារៈច្រើនណាស់លោកគ្រូចង់បង្ហាញពីអ្វីដែរលោកគ្រូពេលនេះបាទអូសម្ភារៈទាំងនេះគឺថាសម្រាប់ធ្វើពិសោធន៍មួយគឺថាតើសម្ពាធបញ្ជូនក្នុងអង្គធាតុរាវយ៉ាងដូចម្តេចបាទណាលោកគ្រូអាចហើយសម្ភារៈនេះគឺមានបំពង់ទយោនេះមួយដែលមានចោះប្រហោងបាទចាប់ហោងនឹងណាហើយខាងចុងសងខាងនេះភ្ជិតភ្ជិតវាអរខ្សែចិនចូលបាទបាទភ្ជិតបាទអានេះបំពង់ទយោនេះយើងប្រើជំនួសជាផើងមួយណាជំនួសជាផើងមួយហើយពេលដែលយើងធ្វើពិសោធន៍នៅក្នុងផើងហ្នឹងយើងមានដាក់ទឹកទឹកក្បាលទឹកក៏អង្គធាតុរាវផ្សេងបាទបាទក្រៅពីទឹកក្បាលបាទពីព្រោះយើងធ្វើពិសោធន៍ចង់ដឹងពីសម្ពាធដែលបញ្ជូននៅក្នុងអង្គធាតុរាវហ្នឹងតើវាមានដំណើរការយ៉ាងដូចម្តេចបាទដូច្នេះយើងត្រូវយកទឹកមកដាក់ក្នុងហ្នឹងមកបាទហើយចាអានេះដែរអានេះស្អីលោកអានេះជាឈ្នុកកៅស៊ូបាទឈ្នុកកៅស៊ូបាទឈ្នុកកៅស៊ូនេះប្រើសម្រាប់ឲ្យយើងធ្វើងាយធ្វើការសង្កេតបាទធម្មតាលោកគ្រូអាចមើលសម្ពាធឃើញទេអូមិនអាចមើលឃើញទេបាទហ្នឹងហើយគេមិនអាចមើលសម្ពាធនឹងភ្នែកទទេឃើញទេដូច្នេះយើងប្រើប្រាស់ឈ្នុកនេះមួយដើម្បីសម្រាប់ចង្អុលបង្ហាញហ្នឹងហើយពេលដែលយើងដាក់អង្គធាតុរាវឲ្យពេញនៅក្នុងផើងនេះមកយើងចុកឆ្នុកនេះបាទបាទយើងចុកញ៉ែមកយើងចុកខាងនេះចុកខាងនេះបាទបាទហើយចុះសារ៉ាងនេះសារ៉ាងនេះយើងដាក់ភ្ជាប់តាមរន្ធនេះបាទបាទនៅក្នុងសារ៉ាងហ្នឹងយើងមានដាក់ទឹកបាទយើងដាក់ទឹកបាទក្នុងផើងនេះក៏មានដាក់ទឹកដែរបាទបាទបាទដល់ពេលបន្ទាប់មកយើងចាប់ផ្ដើមឧទាហរណ៍ចំបាច់សារ៉ាងហ្នឹងចុះក្រោមសម្ពាធទឹកនៅក្នុងនេះកើនបាទកំណើនសម្ពាធហ្នឹងត្រូវបញ្ជូនចូលមកក្នុងផើងអូបាទបាទបាទចូលក្នុងផើងបាទហើយគេចង់ដឹងថាតើនៅក្នុងអង្គធារាវពេលដែលចំណុចកន្លែងដែលសរាំងយើងដាក់បញ្ចូលនេះវាកើនបាទតើចំណុចដតីទៀតកើនដែរឬទេបាទបាទបាទដូច្នេះយើងចង់បសោតមើលថាតើចំណុចដតីទៀតកើនឬមិនកើនបើសិនណាជាវាកើនម្ដងណាម្ដងណាម្ដងណាយើងឃើញថាពេលយើងសកត់អានេះចុះណាទីស្ទងសរាំងនេះចុះយើងសង្កេតឃើញឆ្នុកទាំង3នេះគឺវាប៉ាងឡើងបាទផ្ទុះឡើងហើយបាទបាទដូច្នេះយើងធ្វើពិសោធន៍មើលតើវាពិតមែនដែរឬក៏យើងនិយាយបាទដែរទេណាអញ្ចឹងយើងបូមទឹកបញ្ចូលអញ្ចឹងបាទយើងបូមទឹកបញ្ចូលទៅចេញសិនបាទអញ្ចឹងលោកគ្រូបូមទៅណាយើងគ្របសិនគូបាទចុកគុំឲ្យវាបដាបដាចុកសិនគូឲ្យវាហូរមួយទៀតហ្នឹងនេះខាងនេះយើងដាក់សិនមកគ្របខាងនេះអាចុងគេដាក់គ្របគេបាអញ្ចឹងយើងគ្របមកទៀតចិត្តអញ្ចឹងជួយជួយគូលីសិនឲ្យអស់ខ្យល់ជួយជួយដាក់តែមួយកោក្រងបាទដាក់អស់ខ្យល់ទាំងឡាយហើយខ្ញុំដកស្រាងនេះចេញខ្ញុំបាទបាទខ្ញុំបញ្ចូលខ្យល់ក្នុងនេះបន្តិចនេះជាបច្ច័យគតិពិសោធន៍បើសិនណាជាយើងមិនបញ្ចូលខ្យល់នឹងខ្លះទេពេលយើងដាក់ទឹកសុទ្ធវាយទៅអាចផ្ទុះស្រាងនឹងខូចឬក៏ផ្ទុះផើងនឹងខូចអូអញ្ចឹងត្រូវមានខ្យល់ក្នុងទៀតមានខ្យល់ហ្នឹងសិនបាទបាទបាទ
អូមិនតមកនេះផ្ទុះចេញមកបាត់ហើយដាក់ដាក់ដាក់ចុះមកបាទបាទចូលគ្រូមកវាយអានេះសាក់មើលមើលតើវាពិតមែនដែរឬទេបាទបាទគ្រូវាយបាទអូពិតជាស្មើគ្នាមែនគ្រប់ចំណុចពេលព្រួយយើងឃើញថាអឺឆ្នុកទាំង3ហ្នឹងគឺខ្ទាតចេញទាំង3ទាំងហ្នឹងបាទបាទអឺលោកគ្រូអាចប្រាប់ខ្ញុំបានទេថាឆ្នុកនេះលោកគ្រូយកឲ្យធ្វើដែរអូអូអានេះយើងយកໄວ້ក៏បានប៉ុន្តែអានេះយើងយកស្បែកជើងស្បែកជើងផ្ទាត់ហ្នឹងយើងមិនចិត្តធ្វើទេអូបាទយើងអាចយកស្បែកក្នុងការធ្វើបាទគាត់ថាចុកធ្វើមិនឲ្យចិត្តណាធ្វើមកខ្យល់ចូលបាទឲ្យធ្វើមិនឲ្យពេលដែលសម្ពាធកើតមកបានព្រោះថាសម្ពាធកាលណាវាកើតបង្កើតបានជាកម្លាំងមួយធាក់ឆ្នុកហ្នឹងបាទឲ្យផ្លាស់ទីចេញមកបាទ